មន្ត្រីកម្មគ្រប់គ្រងប្រចាំច្រកទ្វារអន្តរជាតិព្រំរងការចោទថាបាត់ដៃឲ្យឈ្មោះនៅគ្រឿងបរិភោគខូចគុណភាពចូល ក្រុមមន្ត្រីកម្មគ្រប់គ្រងប្រចាំច្រកទ្វារអន្តរជាតិព្រំដែលមានទីតាំងនៅក្បែរផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅកាលពីពេលថ្មីៗនេះរងការចោទប្រកាន់ថាបាត់បាត់ដៃអនុញ្ញាតឲ្យក្រុមឈ្មួញនាំទំនិញខូចគុណភាពដល់គ្រោះថ្នាក់ចូលស្រុកចាប់ព័ត៌មានបានលើកឡើងថាគេឃើញមានរថយន្តយ៉ាងហោចណាស់ក៏៣គ្រឿងដែរក្នុងមួយថ្ងៃៗបាននាំទាចាប់មន់និងទារស់នឹងប្រហិតខូចគុណភាពចូលស្រុកដើម្បីធ្វើការចែកចាយទៅក
ចាំមកដល់ពេលវេលាដែលយើងត្រូវធ្វើការសម្រេចចិត្ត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 ដែលយើងត្រូវធ្វើការសម្រេចចិត
ចាប់ផ្ដើមពីការប្រកាសរបស់ក្រសួងការបរទេសអន្តរជាតិ លោកបន្តថាខាងកម្មគ្រប់គ្រងមានការត្រួតពិនិត្យជាបឋមទៅលើចាប់បកខាងក្រុមហ៊ុនមានច្បាប់អនុញ្ញាតពីក្រសួងនិងមានលិខិតស្នាមពីពេទ្យសត្វខាងកម្មគ្រប់គ្រងនិងអនុញ្ញាតឲ្យនាំចូលចាក់ដោយគ្នាដែរលោកសុកសាវុធចាក់សុកសាវុធប្រធានការិយាល័យច្រកទ្វារខាងលើក៏បានឲ្យដឹងថាច្រកមួយនេះមានការនាំសត្វមន់រស់ចូលមែនតែគេមានច្បាប់អនុញ្ញាតត្រឹមត្រូវចំណែកឯការនាំចូលប្រហិតវិញគឺមានលក្ខណៈគ្រួសារទេមិនមានផលប៉ះពាល់ទៅដល់
thôn bà thiên kà rìa lại phà lật cảm nâng ចាប់សពជាបាប្រចាំខេត្តប៉ៃលិនបានឲ្យដឹងថាខាងលោកបានឲ្យមន្ត្រីរបស់ខ្លួនតើប្រចាំនាទីនោះដែរដើម្បីធ្វើការត្រួតពិនិត្យដោយមួយផ្នែកទទួលពិនិត្យលើលិខិតស្នាមចេញពីក្រសួងនិងមួយផ្នែកទៀតពិនិត្យលិខិតបញ្ជាក់ពីពេទ្យសត្វរបស់ប្រទេសថៃតើឲ្យនាំចូលមកក្នុងស្រុកយើង